ปรียกริเชียประอมจาเลิศได้ดาวิดព្រះយេស៊ូវបង្រៀនមនុស្សម្នានៅក្នុងព្រះវិហារដោយមានព្រះបន្ទូលថាហេតុដូចម្ដេចបានជាពួកបណ្ឌិតខាងវិន័យនិយាយថាព្រះគ្រីស្ទជាព្រះរាជវង្សរបស់ព្រះបាទដាវីតដូច្នេះព្រះវិញ្ញាណរបស់ព្រះជាម្ចាស់បានបំភ្លឺព្រះបាទដាវីតឲ្យមានរាជអង្ការថាព្រះអម្ចាស់មានព្រះបន្ទូលទៅកាន់ព្រះអម្ចាស់របស់ខ្ញុំថាសូមគួងខាងស្ដាំយើងទំរាំដល់យើងបង្ក្រាបខ្មាំងសត្រូវរបស់ព្រះអង្គមកដាក់ក្រោមព្រះបាទទារបស់ព្រះអង្គបើព្រះបាទដាវីតផ្ទាល់ហៅព្រះគ្រីស្ទថាព្រះអង្គម្ចាស់ដូច្នេះតើឲ្យព្រះគ្រីស្ទត្រូវជាព្រះរាជវង្សរបស់ព្រះអង្គដោយម្ដេចកើត